ចាអរគុណជាបន្តដល់ TKM Govery ជាផលិតផលចាដែលដូចជាលេការពារកម្ដៅថ្ងៃមានលក្ខផលជាច្រើនមុខនិងដូចជាសាប៊ូលាងមុខមានច្រើនក្លិនមានច្រើនជម្រើសប្រើបានទាំងបុរសនិងនារីចាឲ្យសូមតាក់ទងនៅទូរស័ព្ទទំនាក់ទំនងគឺ092 380 227និង066 380ចា227មានបោះដុំនិងលក់រាយទូទាំង25ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជា